ថ្ងៃនេះនឹងខ្ញុំមកដល់ចំការធ្វើវីដេអូឲ្យបងប្អូនពីផ្លែទៀបបារាំងក្រៀមណាចា៎នេះគឺជាផ្លែទៀបបារាំងដែលក្រៀមរួចហើយនៅលើនេះគឺជាផ្លែទៀបនៅលើដើមដែលមិនទាន់យកមកចិតហាលគឺចាស់ណាអញ្ចឹងនឹងខ្ញុំយកផ្លែទៀបចាស់ចាស់យកមកចិតហាលជូនបងប្អូនបានរូបរាងជាផ្លែទៀបនេះណាចា៎ ថ្ងៃនេះមកដល់ចំការទៀបបារាំងចាបងប្អូនមើលផ្លែទៀបបារាំងនេះខ្ញុំបន្តិចណាចានៅស្ថិតនៅតំបន់ណារ៉ែងស្រុកថ្មបាំងខេត្តកោះកុងណាចា นี่คือជាផ្លែទៀបដែលចាស់ចាស់ណាចាហើយនេះគឺជាផ្លែទៀបបារាំងដែលក្រៀមដែលនាងខ្ញុំបានចិតហាលរួចហើយណាចាស្ងួតយកទឹកឲ្យបងប្អូនពិសាដាំទឹកផឹកចាគឺមានសភាពបែបនេះគឺជាបន្ទះផ្លែទៀប 100%ចាផ្លែទៀបបារាំងនេះតែម្ដងសំខាន់បំផុតនោះគឺជាផ្លែទៀបចំការនាងខ្ញុំផ្ទាល់គឺធានាជូនថា ធម្មជាតិ100%มันមានសារជាតិគីមីថ្នាំបាញ់ធ្វើឲ្យប៉ះពាល់សុខភាពបងប្អូនឡើយបងប្អូនអាចយកទៅពិសាជាប្រចាំណាចាយកទៀបបារាំងនេះគឺដាំទឹកផឹកប្រចាំជារៀងរាល់ថ្ងៃដូចជាយើងញ៉ាំទឹកតែអញ្ចឹងហើយក៏មានផ្លែទៀបទុំចាលក់ជូនបងប្អូនដែរ បងប្អូនគាត់ចាប់អារម្មណ៍ឬក៏ចង់ញ៉ាំជាទុំឬក៏ក្រៀមយកទៅដាំទឹកផឹកបងប្អូនអាចទំនាក់ទំនងទិញនឹងខ្ញុំបានដែលមានលេខទូរស័ព្ទនៅលើកញ្ចក់អេក្រង់នឹងស្រាប់ណាចាធានាជូនថាផ្លែទៀបនៅក្នុងចំការនេះខ្ញុំគឺធម្មជាតិ 100%ចាធានាជូនបងប្អូន ពិសាដោយសុខភាពពិសាដោយមានរសជាតិឆ្ងាញ់ចាហើយក៏មានទំនុកចិត្តខ្ពស់អាចពិសាទៅធ្វើឲ្យបងប្អូនមិនត្រឹមតែមានរសជាតិឆ្ងាញ់នឹងជួយធ្វើឲ្យសុខភាពបងប្អូនមានកម្លាំងចា ជាពិសេសបងប្អូនស្ត្រីដែលមានជំងឺធ្លាក់សរ៉ាំរ៉ៃមានមេរោគផ្សិត HPV ចាមេរោគ HPV ដែលវិវត្តទៅជំងឺមហារីកចាបងប្អូនអាចពិសាបានធានាជូនបងប្អូនថាពិសាទៅនឹងធ្វើឲ្យសុខភាពបងប្អូនបានល្អឡើងមកវិញតែបងប្អូនត្រូវការព្យាយាមណាចា អញ្ចឹងបងប្អូនដែលមានជំងឺស្ត្រីឬក៏ជំងឺក្រពះជំងឺមេរោគ HPV មានជាតិពុលក្នុងថ្លើមអាចពិសាបានទាំងអស់ណាហើយមួយវិញទៀតបងប្អូនពិសាជាប្រចាំនឹងធ្វើបងប្អូនមានសុខភាពល្អមិនងាយនឹងឈឺកោចខ្ចោលវិលមុខក៏ដូចជាជំងឺផ្ដាសាយបានឡើយ បងប្អូនអាចពិសាដោយសុខភាពដោយសុវត្ថិភាព 100% ដោយសារទៀបនាងខ្ញុំធម្មជាតិ 100% តានាជូនថាបងប្អូនយកទៅញ៉ាំនឹងមានកម្លាំងដូចនឹងយើងញ៉ាំទឹកវីតាមីនដែរណាអញ្ចឹងបងប្អូនគ្រប់វ័យគ្រប់រូបមិនថាប្រុសមិនថាស្រីក៏អាចពិសាបានដែរគំថាផ្លែទៀបនេះសម្រាប់តែស្ត្រីញ៉ាំទេ បរោះញ៉ាំអត់បានទេមិនមែនទេអញ្ចឹងវាត្រូវច្រើនយ៉ាងណាចាត្រូវច្រើនយ៉ាងដូចជាផ្លែទៀបហ្នឹងយើងថាគិតតែជារោគស្ត្រីតែមុំមុខមិនមែនទេអញ្ចឹងចំពោះបងប្អូនឈឺអេផ្សេងៗក៏អាចពិសាបានឬក៏ក្មេងក៏អាចពិសាបានដូចជាគាត់ឈឺក្រពះពោះវៀនខ្លែមគាត់មានជាតិពុលគាត់ទឹកនោមផ្អែមឬក៏ អាសាឈឺអាសាវិលមុខខ្សោយអស់កម្លាំងក៏បងប្អូនញ៉ាំទៅធ្វើឲ្យបងប្អូនមានកម្លាំងបានដែរ
tân nia chuôn thanh nham tới nâng miên cầm láng mèn nè để miên chừng ư được scom rin ray là hết hay khăn ông khôn nắng á chả chẳng thay ní xong thơ video bắn nặng đoan bồn mơ thả chia phai chờ nơi khăn ông chấm cá nên khăn nhom cứ phai tiệm ní cứ thoa mà chìm rồi kệ rồi bắn nặng ai chả ok xong bye bye.